เกี่ยมาดองว่าไม่ใช่ไปใช่ไปปังอัดเต้อมาเกี่ยkinh nhất đó mấy thùng và sử dụng lần này ăn kinh chứ mà cách from ba cháo lên lo mà ăn kinh chứ một kia mình là kinh ăn thật đây và cái buộc cái phở đôi chia mình chỉ lực như thế mà đúng không? Là có ông lê bên này chặt tôm phơi chặt tôm bay chẳng bắt bị sao thọp chụp khné mùi lực nhưngแต่ตัวใจจับเนี่ยได้ผลตุดังเรื่องนี้สังคมท่าตัวใบขนมตำนายจริงเนี่ยจุ่มนัวก็ได้ที่โยนอันเป็นเพื่อรอยพวกของการยกประมาเรียนไปไอราบานพวกเนี่ยไอการฟังตุกที่ปะทอมจักรมเตรียมปรองเปรียบประกวดไอรามหากำลังคนขมายกูติบุญได้ชีกูอันตรายชีนำไปดันดามพระเลียนตักตีมวยราวน์วันบาดโลกอัญญากระดานลักจำนำไปเชียร์การประกวดตักตีมวยกูมัตเพียบอันตรายชีกัมพูชีอังกฤษโยนดังยีดามตักมวยรีบรบตัวเจ้าเราตามมวยปีตบไปจอบปังไอ้นายเอากาลอบเอาการอบเมียนมันคมงานมันไอประมาทมาเนี่ยโปรตามตึกมวยกำลังเดินไปใจกระดับใดมอแต่คล้วนนะมองว่ารีบโรยังบอลประสานเชียงตับประกวดแต่มันเซอร์จะเวลาก็ยังทั่วชุบเลี้ยงพอประมาณนี้มันละอ้อจำเฮอแต่ทนเตะต่อกับดอบานจอบตึกไอ้ย้อยเมื่อบอลเป็นสาวเลือกตีมวยสิโยนไอ้ยกหมอปลายในขนมการประกวดนี้ปัดได้หรือเปล่าเวงมาเชิงจอจับรุ่นอัพเชียร์เยี่ยมรอบการลังจุกงแต่สิโยนจับพิกรามลังมาเลยเวงปานมนตัวการต่อเอาปากกอจวบสิโยนเอากราวเคลียจะสาวสิโยนชียิ้มชดเชิงรีบรอดีชียิ้มเตียงกระกอสิโยนไวไกลตาบานก็จะรอเทะแต่ตาละยาเรียกกระกอจวบไอ้ก้าวเดือกันยาเทะเพื่อนเนี่ยได้โยนกอดกราวกอดช่วยมวยเดียนปังจวบกอดกับตัวเองตายมันได้เอาจวบจักรกงสดามระบายโยนช่วยมวยเดียนเยิบยืดตัวจ่าสาวเหมือนกันเนี่ยสิโยนเบียนสำนักมันต้องอะไรบ้างคือในซอกลูกไก่ชาวบ้านหายเยอะเลยแล้วนี่มาเยอะมาตั้งเทียไก่มาเลี้ยงเทียมันได้แต่ซัวรีบเราดีนี่สันเนี่ยเคยเตะตะตายมันไงเดโอ้ยปีตามบทกอดจริงมันเสือเจ็ดดังมนเดทำมาได้หรือมาเชิงมวยปีตามตัวกราวปีสิโยนชอบตักตีมวยสมเป็นเวลีสปราบาตุสนิกชนยังมองตุสนาการประกวดกูเริงกูไอมาต่อเดียดรูปเพียบยืนตักตีมวยสิโยนสิเยี่ยมดิ่งปลากระดับใดเปลือกรอมต่อยกันไรนี่โปรดีเคลกะคอจอบไอ้ก็ตามตัวช่วยมวยเชิงบางหันก็จับเชือกตัวกราวเหมือนดอลเถะมุชือกจอมกระดาษดำตรุงดัดจนตุลบีดูลมาเตาเจนเนี่ยเถะมันดูลจังดูโคลนไอเนี่ยเนตักจังไกร
អៃរ៉ាមហាកម្លាំងកុនខ្មែរគូទី4ដែលជាគូអន្តរជាតិដើម្បីដណ្ដើមប្រាក់លានទឹកទី2 round 2ទឹកទី2និយមជ្រុំជើងសេះដើរចូលអត់បញ្ញាប់ទេវាយមួយគាត់ឆ្វេងចាប់ជើងបានចង់គាត់ជើងក្រោមដួលតែសយន្តរុញចេញបដូរទីហើយយ៉ាងណាដាល់ចាំត្រង់បែបនេះ1 2 3ចាប់ចាក់ជង្គង់លើករុញបាទវាយជាមួយលីប្រូនេះប្រយ័ត្នតិចបាទជាពិសេសពេលឱកាសជាគ្នាដកប្រយ័ត្នប្រយែងព្រោះគាត់បាទអាវុធគាត់ចេញបានគ្រប់ពេលវេលាទាំងអស់ការពារ1 2ដងខ្លួនឡើងលើចាប់អោបជាប់ទាំងជង្គង់ជង្គង់បាទវាយមួយលីប្រូនេះប្រយ័ត្នម្យ៉ាងនេះគឺកម្លាំងស៊ូផ្លូវឆ្ងាយបាទកែគប់របស់លីប្រូនេះអាយ៉ាណែចាក់គេដួលខ្លួនឯងណាសយន្តបាទត្រឹមចំហឲ្យមុំចាប់កាច់គេបាទលីប្រូនេះក៏ទៅជាមួយដែរទឹកជើងក្រោមបឆោត1 2វាយដងខ្លួនអាយ៉ាទល់ឆ្វេងណែល្អមែនតើការបំផ្លាញចង្វាក់ក្រោមគណៈដែលលីប្រូនេះចង់មកលេងដៃហើយហ្នឹងហើយបាទតាកើតទេជើងក្រោមនេះក្លឹបបតគ្រូធនសភាសបោបកែប៉េះប៉ោះខ្លាញ់ការដើរចូលវាយដៃពីដៃគូបានល្អគាត់ក្រោមចេញបត់សងមកវិញនិយមជាយាមវាយបច្ចេកទេសអត់ទៅណាទេអត់បញ្ញាប់ទៅណាទេបាទបើមិនចឹងទេដាច់ទឹករបស់ប្រូឌីបាត់ឡើយត្រង់បែបនេះបាទមួយសាច់1 2ចូលគៀកទៅជាប់ជង្គង់របស់ប្រូឌីរុញក្បាលចេញមកក្រៅណែកែងប៉ចាក់មកជង្គង់សងហើយបាននិយាយហើយតែតោះបែកបាក់តែគាត់ចេញបានរហូតចាប់ទឹកទី2រូបភាពយឺតទឹកទី2ឡើយនេះណាកែងគប់អូយផុតពីលើថ្ងាសបន្តិចបាទកំអីហ្នឹងរឿងហើយសយន្តតែចេញទៅវិញនេះក៏អត់ចំល្អដែរបាទកដាប់ដៃរបស់សយន្តក្លេក៏ចាក់ស្ដាំមួយជង្គង់រុញកន្លែងនេះប៊ីចេញទៅក្រៅទាំងពីរនាក់អញ្ញាកដាលចាប់ជាប់ណែទឹកចេញក្រៅអៃរ៉ាមហាកម្លាំងកុនខ្មែរគូទី4ដែលជាគូអន្តរជាតិដើម្បីដណ្ដើមប្រាក់លានទឹកទី3 round 3ទឹកទី3មួយពីសយន្តមកវិញអត់ដល់នេះកែងមកទៀតជង្គង់មកទៀតគាត់លួចតោងខ្សែទ្រាំដើម្បីទាញយកកម្លាំងបានមកផ្លែតរបស់គាត់ចាក់ចោលកន្លែងនេះបកាយអោពេកតែសិន1 2ខុសមិនដល់គោលដៅដូរដៃជាមួយប្រូឌីបងចោលមួយទៀតគាត់ក្រោមអត់ឲ្យចូលប្រេម្ដាគាត់ក្រោមបានបាច់វាយលើរេប្រូតែទាត់ក្រោមដល់ហើយចូលមកចោលទេរេប្រូនេះឃើញឱកាសអញ្ចឹងក៏ចូលមកគៀករុញមុខសយន្តចេញ
រុញបានទេអោបរើម្នាក់រើម្នាក់រឹបអត់ច្បាស់លាស់លោកកញ្ញាកណ្ដាលបំបែកទាត់ផ្លូវក្នុងមកឲ្យប្រូឌី1 2 3តែកិច្ចផុតជប់គង់លេងយើងមិនលេងខ្លាយឯងវាយកាយយើងទាំងមកលេងវាយគង់អញ្ញាកដាលបំបែកគង់ម្នាក់មកគង់គ្រាដៃកងលើខ្សែសង្វៀនយ៉ាងណាឃើញតន់ក៏បំបែកទីយ៉នចាត់កាយលះមកទឹក3ហើយគាត់ចាត់ស្គាល់ថ្លើមគ្នាមកប្រកួតហើយឥឡូវនេះបើមិនឲ្យច្បាស់លះកុំឲ្យប្រូនេះបានចាត់ពេកមួយជើងដាច់ចតុលចូលអោបបានវិញហើយក៏ក្លេកក៏ចាប់ក្លេរបស់ប្រូនេះគាត់ដៃជាប់គាត់ដៃចាប់កន្លែងនេះអូយដូចបាននិយាយហើយថាស្អីក៏មកដែរគៀកបែបនេះឲ្យតែតលីគាត់វត្តមកខ្វាច់ហ្មងគាត់កាត់ក្រោមដល់លើតាមជង្គង់លាស់ចេញអត់ចេញដល់1 2ចាក់ជង្គង់អើយអូកុសល 1 2 3 4 5 6 7 8យកហើយស៊ីយ៉ូនបាទបងប្អូនអ្នកគ្រប់គ្រងខំប្រឹងតាមបាញ់តាំងងើបហើយតែចូលប្រមាណឈុតនេះបាទចាំមើលរូបភាពយឺតអូយតោះនេះមូលរុញស៊ីយ៉ូនដួលមកថាងើបឡើងតាម1 2ហើយក៏មកជើងចំវ៉ាពួរតកងក៏ចាក់ឆ្វេងមកជង្គង់ស្ដាំថែមួយទៀតស៊ីយ៉ូនចាញ់ដោយបាទមិនអាចតតាំងការប្រកួតទៀតបានចូលប្រមាណជង្គង់ចុងក្រោយនេះចំធំទឹកពេញធ្វើឲ្យបាល់ញ្ញាកដាលរាប់ចុងក្រោយគឺមិនអាចបន្តការប្រកួតទៀតបាទអូយថ្ងៃនេះជំនួបលើកទី2បាទជំនួបលើកទី2ក៏បាទគេថាយកទាំងការទាំងដើមមកវិញបាទយកទាំងការទាំងដើមទៅយកអូយលេប្រូឌីបាទទស្សនិកជនជាទីមេត្រីជ័យជំនះដែលផ្ដួលឲ្យដៃគូបោះបង់ការប្រកួតនៅត្រឹមទឹកទី3បានទៅលើបង្គោលខៀវ Blue Corner បាទជាបន្តសូមក្រុមអញ្ជើញបាទលោកហ៊ុយសខាប្រធានបតីលក់របស់ភេសជ្ជៈពើកម្លាំងអៃរ៉ាប្រគល់ស្លាករង្វាន់1 លានរៀលបាទជូនទៅដល់លីប្រូឌីបាទចឹងគេថា1 លានរៀលគេថាត្រូវបានកីឡាករអង់គ្លេសយកមួយបានហើយបងប្អូនបាទអូយបាទអបអរសាទរបាទប្រូឌីថ្ងៃនេះបាទធ្វើបានល្អមែនទែនបាទដូចតែយើងបាននិយាយមុននេះយើងថាប្រូឌីនេះมันអាចមើលស្រាលបានកុំលេងសើចបាទកុំមើលស្រាលចំហមិនល្អទេតាចំហមិនល្អទេតាដូច